សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក៏ដូចក្ដូលណាស់ភរិយាលោកសវណ្ណរិទ្ធិបានបង្ហោះសារថ្មីមួយទៀនទាំងទឹកភ្នែងបងយើងទៅតាមគណៈនៃ Facebook ចា៎នេះគឺជាសារមួយរបស់ភរិយាលោកសវណ្ណរិទ្ធីបានបង្ហោះក្រោយពេលដែលស្វាមីត្រូវបានចាប់ខ្លួនគឺពិតជាអាណិតគាត់ខ្លាំងមែនទែនកំពុងតែពពុះផងឥឡូវនេះស្វាមីត្រូវបានឃ្លាតឆ្ងាយហើយណាមួយកូនស្រីដែលមានវ័យទើបតែប៉ុន្មានខួបនោះក៏តែងតែសួររកឪពុករបស់គេបើសិនជាយើងវិញពិបាកនឹងឆ្លើយប្រាប់កូនខ្លាំងណាស់មិនដឹងថាត្រូវនិយាយបែបណាឲ្យល្អសម្រាប់គេយល់នោះទេចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រ